អញ្ញាធរវៀតណាមបានឲ្យដឹងក្នុងពេលប្រមាណថ្ងៃចុងក្រោយនេះថាខ្លួនបានរកឃើញវីរុសកូវីដ -19 បំលែងខ្លួនថ្មីប្រភេទវ៉ារីយ៉ង់អាហ្វ្រិកខាន់តាប៊ូងដោយអះអាងថាចេញមកពីប្រទេសកម្ពុជាវីរុសកូវីដប្រភេទវ៉ារីយ៉ង់អាហ្វ្រិកខាន់តាប៊ូងមានលេខកូដវិទ្យាសាស្ត្រ B.1.356 ត្រូវបានរកឃើញដំបូងនៅប្រទេសអាហ្វ្រិកខាន់តាប៊ូងកាលពីខែធ្នូឆ្នាំ2020 នឹងត្រូវបានគេជឿថាមានអត្រាចម្លងខ្ពស់ជាងវីរុស COVID-19 ទម្រង់ដើមនេះបើយោងតាមវិជ្ជាមណ្ឌលគ្រប់គ្រងជំងឺឆ្លងរបស់អាមេរិក CDC ប្រសនសកលពិភពវិទ្យាវៀតណាមបានផ្សាយលិខិតតពររបស់ខ្លួនកាលពីថ្ងៃច័ន្ទថាក្នុងចំណោមករណី COVID ណាមចូលពីប្រទេសជិតខាងមាន786%ផ្ទុកវីរុសបំឡែងថ្មី Variant English និង14កិច្ចសញ្ញា3%មានផ្ទុកវីរុសបំឡែងថ្មី Variant African Combo កັບផ្សាយនេះអមនឹងព័ត៌មានរបស់กระทรวงអំពីរដ្ឋមន្ត្រីសុខាភិបាលវៀតណាមវៀងថាញ់លុងចុះត្រួតទីក្រុងព្រៃរស្័យកាន់ធ្វើឲ្យរៀបចំមន្តីពេទបណ្ដាអាសនបន្ថែមដែលមាន800ក្រែត្រៀមបំរុងការផ្ទុះឆ្លងតាមមួយនៅប៉ៃកាន់តាបោកប្រទេសវៀតណាមជាប់ព្រំដែនកម្ពុជាប្រភពលឺគេហាក់ទំពក់กระทรวงសុខាភិបាលវៀតណាមមិនបានបញ្ជាក់នោះទេថាប្រទេសជិតខាងនោះជាប្រទេសណា ក right ាសែតប្រជាជនញ៉ិនសិនជាប្រព័ន្ធឃោសនាផ្សព្វផ្សាយរបស់បកគមនុនីវៀតណាមបានដកស្រង់លទ្ធផលវិភាគរបស់មន្តីពិសោធន៍វិជាស្ថានប៉ាស្តឺរទីក្រុងព្រៃនគរហូជីមិញស៊ីធីថាការកពីណិតលើសំណាក់នាំចូលទាំងនោះជាບັນដាករណីនាំពីប្រទេសកម្ពុជាកាសែតប្រជាជនញ៉ិនសិនបានផ្សាយបន្តទៀតថាវិជាស្ថានប៉ាស្តឺរក្រុងព្រៃនគរហូជីមិញស៊ីធីប៉ាស្តឺរអ៊ិនស្ទីតយ ூட் បានធ្វើវិភាកសម្ភារៈ genetic virus លើសំណាកដែលបានយកពីករណីនាំពីប្រទេសកម្ពុជាចូលទៅប្រទេសវៀតណាមបង្ហាញថា85កដកសញ្ញា7%នៃសំណាកយកពីបណ្ដាជនដែលបានវិលត្រឡប់ពីកម្ពុជាចូលទៅវៀតណាមវិញមានផ្ទុកវ៉ារីយ៉ង់ B.1.1.7 ដែលរកឃើញនៅក្នុងចក្រភពអង់គ្លេសហើយមាន14កដកសញ្ញា3%មានផ្ទុកវ៉ារីយ៉ង់ B.1.356 ដែលរកឃើញនៅប្រទេសអាហ្វ្រិកខាងត្បូង ប្រព្បបផ្លូវការដដែលរបស់វៀតណាមមិនបានបញ្ជាក់លម្អិតនៅឡើយអំពីទំហំសំណាក់ទាំងនោះនៃບັນដាជនជាតិពីកម្ពុជាថាមានចំនួនប្រហែលហើយកាលវេលាចេញចូលពីពេលណាដល់ពេលណានោះក៏មិនបានបញ្ជាក់ដែរ USA បានព្យាយាមស្នើសុំព័ត៌មានមិនថែមអំពីលទ្ធផលនៃការវិភាគសម្ភារៈហ្សែនេទិក virus ខាងលើពីវិទ្យាស្ថាន Pasteur ក្រុងព្រៃនគរដើម្បីបញ្ជាក់បន្តតែមិនទាន់ទទួលបានការឆ្លើយតបអ្វីនៅឡើយ ក្រសួងសុខាភិបាលកម្ពុជាមិនទាន់បញ្ជាក់ជាផ្លូវការអំពីវត្តមាននៃកូវីដ -19 បំលែងថ្មី варі យ៉ង់ ஆப்பிரிக்க ានៅតំបន់នេះនៅក្នុងប្រទេសខ្លួននៅលើក្ត្រឹមទាំងអគីនេះតែបានបញ្ជាក់អំពីវត្តមានវីរុសបំលែងថ្មី варі យ៉ង់អង់គ្លេសតាំងតែពីខែកុម្ភៈមកនៅពេលត្រូវបានសួរអំពីការអាងរបស់វៀតណាមអំពីវីរុសកូវីដបំលែងខ្លួនថ្មីចេញពីកម្ពុជាទៅនោះ វជ្ជបណ្ឌិតអូវិនឌិនរដ្ឋលេខាធិការនឹងជាអ្នកណែនាំពាក្យក្រសួងសិក្ខាវិភាកម្ពុជាបានឆ្លើយតបនឹង VOE តាមសារទូរសព្ទកាលពីល្ងាចថ្ងៃអាទិត្យថាខ្ញុំមិនទាន់មានព័ត៌មាននីតិនិច្ចាលើកឡារបស់វជ្ជបណ្ឌិតអូវិនឌិនវជ្ជបណ្ឌិតលោករ៉ែនបារីលលេខាវិជាស្ថានប៉ាស្តឺកម្ពុជានៅភ្នំពេញ បានបក deselect មិនបានដលអត្ថាធិប្បាយលើសំណួររបស់ WHO តកតឹងនឹងលទ្ធភាពនៃវត្តមានវីរុសកូវីដបម្លែងថ្មីវ៉ារីយ៉ង់អាហ្វ្រិកានតបុនៅកម្ពុជាទីដែលមានការផ្ទុះឆ្លងរេដាក្នុងសហគមន៍នៃជំងឺកូវីដ19កំពុងមានសន្ទុះប្រធានមន្ត្រីពិសោថុំជង្គែនៅភ្នំពេញរូបនេះលើកឡើងថាម្ទុននៅពេលបច្ចុប្បន្នយើងខ្ញុំមិនទាន់អាចបរិយាយឆ្លើយអ្វីលើសំណួររបស់លោកអ្នកឡើយនេះជាការលើកឡើងរបស់វិជ្ជបណ្ឌិត Lawrence Baril ក so ្រសួងសុខាភិបាលកម្ពុជានិងអង្គការសុខភាពពិភពលោក WHO ថ្លប័ណ្ណបញ្ជាក់អំពីវັດធម៌នៃវីរុសកូវីដបំលែងថ្មីវ៉ារីយ៉ង់អង់គ្លេសតាំងពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2021ដោយបានលើកឡើងថាវីរុសកូវីដបំលែងថ្មីវ៉ារីយ៉ង់អង់គ្លេសនេះបានရောက်អីស្ថានភាពឆ្លងនៅកម្ពុជាកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅគិតត្រឹមថ្ងៃទី27ខែមេសាឆ្នាំ2021នេះ កម្ពុជាមានកំណត់ត្រាករណី Covid ឆ្លងចំនួនសហគមន៍ជាង10000ករណីដែលនាំឱ្យមានការប្តូរគោលយុទ្ធសាស្ត្រភ្នំពេញនិងភ្នែកផ្សេងទៀតរបស់ប្រទេសអំឡុងខែមេសានេះហើយចំនួនអ្នកស្លាប់បានកើនឡើងគំហុកដល់82នាក់ការផ្ទុះឆ្លងក្នុងសហគមន៍និងការលេចវត្តមាននៃវីរុសបំលែងថ្មីក៏បានចំពេកម្ពុជាចាប់ផ្តើមចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ដល់ប្រជាជនខ្លួនដែលរហូតមកដល់ពេលនេះមានមនុស្សប្រមាណ1លាន300000នាក់បានទទួលមួយក្នុងចំណោមវ៉ាក់សាំងទាំង៣ប្រភេទ គីវ៉ាក់សាំងកូវីសែលរបស់ក្រុមហ៊ុន AstraZeneca ផលិតនៅឥណ្ឌាវ៉ាក់សាំង BBIBP-CorV ផលិតដោយក្រុមហ៊ុនអូសិតរ៉ាត់ចិន Sinopharm និងវ៉ាក់សាំង كور ូណាវ៉ាក់ផលិតដោយក្រុមហ៊ុនឯកជនចិន Sinovac តាមបរមារ័តចិន Global Times ការពីដំណាច់ខេមីនីបានផ្សាយថាវ៉ាក់សាំងចិនទាំងពីរប្រភេទខាងលើមានប្រសិទ្ធភាពក្រនបើក្នុងការទប់ទល់នឹងវីរុសបម្លែងថ្មីទាំងពីរវារ្យង់ខាងលើគឺ African Combo និង Angli នៅចំពោះមុខករណីលួចឆ្លងដែនពីកម្ពុជាទៅវៀតណាមអមឡុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះក្រសួងសុខាភិបាលវៀតណាមបានផ្សាយតាមបណ្ដាខេត្តជាប់ព្រំដែននិងសម្បត្តិកិច្ចគ្រប់ជាន់ថ្នាក់កំពុងបង្កើនការខ្លាំមើលយាមកាមទប់គំឲ្យមានការផ្ទុះរីដាលឆ្លងចូលប្រទេសវៀតណាមស្ថានទូតវៀតណាមនៅភ្នំពេញការិយាបរាមុនក៏បានណែនាំផងដែរដល់សហគមន៍បណ្ដាជនវៀតណាមនៅកម្ពុជាឲ្យប្រាកឬបញ្ជាការវិលត្រឡប់ទៅវៀតណាមយ៉ាងតក់ក្រហល់ក្នុងកលតិសៈនេះផងដែរ រិកាពារិទ្ធធនីភ្នប់ពេញខ្ញុំអូនឆេងព VOE